សួស្តីសូមស្វាគមន៍មកកាន់ឆានែល វល់ត្រឡប់របស់ឆេប្រធីដែលធ្វើឲ្យក្រុមគ្រួសារមិត្តភក្តិក៏ដូចជាមហាជនមានការសោកស្ដាយរូបលោកជាខ្លាំងជាពិសេសការបាត់បង់នៅធនធានមនុស្សដែលមានទេពកោសលផ្នែកចុងភៅម្នាក់ហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះយូរ៉ាដែលត្រូវគេស្គាល់ថាជាបេក្ខជនមាស្ទ័រឆេបខ្មែរបានលើកឡើងថាមុនបាត់បង់ជីវិតឆេប្រធីនឹងរូបលោកនៅមានបំណងបីដែលត្រូវសម្រេចរួមគ្នា តែគួរឲ្យស្ដាយអ្វីដែលត្រូវបញ្ចប់ទាំងកណ្ដាលទី តែគួរឲ្យសោកសៅណាស់ឆេបបានទៅចោលខ្ញុំហើយទៅដែលគ្មានការវល់ត្រឡប់វិញទេខ្ញុំចាំទូរស័ព្ទឆេបចេះតែបាត់សូន្យឆឹងតលតែឃើញដំណឹងនេះទើបធ្វើឲ្យខ្ញុំទទួលយកមិនបានទេឆេបការលើកឡើងរបស់បេក្ខជនរូបនេះបានធ្វើឲ្យមហាជនមានការសោកស្ដាយរូបលោកដែលចាក់ចេញទៅយ៉ាងលឿនបែបនេះប៉ុន្តែយ៉ាងណាយូរ៉ាមិនបានបង្ហើបពីគម្រោងដែលលោកនិងឆេបប្រធីមានបំណងធ្វើរួមគ្នាចំនួន 3 នោះថាជាគម្រោងអ្វីឡើយក្នុងនោះដែរនាយព្រែកដែលជាពិធីករនៅក្នុងស្ថានីយទូរទស្សន៍ម៉ៃ ទីប្រែកមានពាក្យអ្វីក្រៅពីជូនពរឲ្យវិញ្ញាណក្ខន្ធរបស់ឆេបបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយងាកទៅតារាសម្ដែងជើងចាស់លោកសារិនហ្វីលីបដែលជាមិត្តភក្តិរបស់ឆេបរុធីបានបង្ហោះសារបង្ហាញពីអត្តចរិតរបស់ឆេបរូបនេះថាគាត់ធ្លាប់ធ្វើការជាមួយខ្ញុំកាលពី 20 ឆ្នាំមុននៅសន្តាគមន៍ផ្កាយ 5 រ៉ាហ្វែលឡឺរ៉ូយ៉ាល់ជាបុរសសង្ហាមិញនិយាយតិចតែមឹងម៉ាត់ហើយពិតជាមានចំណេះដឹងផ្នែកមហូបដ៏អស្ចារ្យម្នាក់កាន់តែមានការសោកស្ដាយពីសំណាក់មហាជនក្រោយពីមានការទម្លាយពីសមត្ថភាពរបស់ឆេបរូបនេះក្នុងនោះក៏មានអ្នកខ្លះបានលើកឡើងថាមានរូបរាងមមមួនស្រស់សង្ហាស្ទើរមិនជឿថាឆេបមានជំងឺច្រើនមុខដែលសិតសឹងជាជំងឺធ្ងន់បែបនេះសោះឆេបហត់ហើយល្មមដល់ពេលសម្រាកហើយទោះប
ដែលមានអាយុច្រើនជាងគេក្នុងកម្មវិធីនេះដើម្បីមកខ្លួនឯងនោះទេគ្មានអ្នកណាម្នាក់កើតមកខ្លាយជាចុងភៅពូកែនោះទេមានតែអ្នកខិតខំប៉ុណ្ណោះទើបខ្លាយជាចុងភៅពូកែ ឆេបរិទ្ធីមានឈ្មោះពេញថាស៊ីសុផុនរិទ្ធីលោកមានអាយុ25ឆ្នាំលោកមានស្រុកកំណើតនៅខេត្តកំពង់ធំហើយលោកកាន់តែមានឈ្មោះបោះសម្លេងក្រោយពីលេចមុខនៅក្នុងកម្មវិធី ដើម្បីទទួលបានព័ត៌មានកំសាន្តថ្មីៗមុនគេទាក់ទងជាមួយនឹងជីវិតឯកជនរបស់តារាក្នុងសិល្បៈលោកអ្នកអាចចុចឡាយ Subscribe និងរូបកណ្ដឹងនៅក្នុង Channel YouTube ខ្មែរ Hotnews របស់យើងខ្ញុំសូមអរគុណ